ហើយចង់ប្រាប់អ្នកទាំងអស់គ្នាជាយឹមធ្វើហើយនឹងហាត់ប្រាណក្បាច់ទាំងអស់គ្នានេះនៅផ្ទះរបស់ខ្លួនដើម្បីទទួលបាននៅរៀងហើយនឹងការសម្រាប់ខ្លួនដូចនៅនេះហើយនឹងជាយឹមយក6 pack ទាំងអស់គ្នាអូខេអរគុណអរគុណច្រើនចាអរគុណនេះខ្ញុំអាប៊ី